ទុះការចាប់អារម្មណ៍ខ្លាំងរថយន្ត SUV Mazda CX-8 ទើបតែមានវត្តមានសោះបែរទៅក្លាយជារថយន្ត SUV មួយដែលមហាជនភាគច្រើនទន្ទឹងរង់ចាំសូមគោរពជំរាបសួរបងប្អូនទស្សនិកជនទាំងអស់គ្នាហើយគោរពជំរាបសួរទៅកាន់សម្ដេចត្រង់អេដាមលោកជំទាវលោកលោកស្រីបងប្អូនប្រិយមិត្តជាទីគោរពសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ស្វាខានេះគឺជារថយន្ត Mazda CX-8 ដែលទទួលបាននៅតម្លៃថ្មីពីខាងក្រុមហ៊ុន AGB តម្លៃនេះគឺថាពិសេសមែនតើបងប្អូនអរគ្នាគឺ49,999 ដុល្លារជាមួយនឹងកម្ពស់រថយន្ត SUV ខ្នាតកណ្ដាលជាប្រភេទ7កៅអីបើយើងគិតទៅគឺជិះបានសមាជិក7ទៅ8នាក់អង្គុយបានដល់ផាសុខភាពហើយជារថយន្ត SUV តាមបែប Premium តែម្ដងបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនអំពីចំណុចពិសេសឬក៏ជាចំណុចគោលដៅជាច្រើនដែលបងប្អូនគួរតែពិចារណាប្រើប្រាស់ទៅលើរថយន្ត Mazda CX-8 ពាក់ព័ន្ធជាមួយនឹងទំហំនេះយើងនិយាយថាវាគឺជាប្រភេទរថយន្ត Mid-size SUV ឬក៏ SUV ខ្នាតកណ្ដាលដូច្នេះខ្នាតកណ្ដាលប្រភេទ3បាំងអញ្ចឹងយើងត្រូវសង្កត់ធ្ងន់ទៅលើទំហំបណ្ដោយគឺ4900 mm ជាមួយនឹងទទឹង1840 mm កម្ពស់1730 mm ហើយនឹងកម្លាតកង់រហូតដល់2930មីលីម៉ែត្របងប្អូនអរគ្នាចូលទៅកាន់ចំណុចពិសេសបន្ទាប់ទៀតពាក់ព័ន្ធជាមួយនឹងស្ពេកម៉ាស៊ីនអញ្ចឹងម៉ាស៊ីនគឺជាបេះដូងនៃរថយន្តនីមួយៗជាក់ស្ដែងគ្រប់រថយន្ត Mazda ទាំងអស់មិនថា CX-8 CX-9 CX-5 ឬក៏ CX-3 បាទគឺសុទ្ធសឹងតែបំពាក់មកជាមួយនឹងបច្ចេកវិទ្យាមួយដែលគេហៅថា Sky Active Technology ដែលផ្ដោតសំខាន់ទៅលើ performance និងកម្រិតស៊ីប្រេងឥន្ធនៈល្អហើយកាត់បន្ថយការបំពុលចូលទៅកាន់បរិស្ថានជាក់ស្ដែងរថយន្តនេះក៏បានបំពាក់មកជាមួយនឹងម៉ាស៊ីន Sky Active G ចំនួនថ្មីជាប្រភេទ 2.5លីត្រហើយប្រភេទម៉ាស៊ីននេះកម្រិតសំចៃគឺថាខ្ពស់មែនទែនហើយបើនិយាយពី performance វិញគឺផលិតបានកម្លាំងរហូតដល់190 PS ជាមួយនឹងកម្លាំងរមួល252 Newton Meter ប្រព័ន្ធលេខគឺជាប្រភេទ6វគ្គ automatic អញ្ចឹងសម្រាប់ស្ពេកម៉ាស៊ីនក៏ល្អទំហំក៏ធំយើងចូលទៅកាន់ចំណុចពិសេសពាក់ព័ន្ធជាមួយនឹងការ design ខ្ញុំសូមផ្ដោតសំខាន់មុនគេគឺទៅលើផ្នែកខាងមុខជាក់ស្ដែងដូចជាជាគៀងជាប្រភេទ LED មកជាមួយនឹងភ្លើង daytime running light ជា signature របស់ Mazda ណាជាគៀងនេះមានមុខងារ automatic ហើយបើនិយាយពីកម្រិតពន្លឺរបស់វាវិញនៅពេលដែលបើកពេលយប់គឺថា the best តែម្ដងនេះគឺជាចំណុចមួយដែល key selling point ឬក៏ចំណុចដែលខ្ញុំឆ្លាញ់ហើយក៏ចង់បង្ហាញទៅកាន់បងប្អូនទស្សនិកជនទាំងអស់គ្នាផងដែរបើយើងមើលទៅលើប៉ាន់ណាក៏ជា signature របស់ Mazda ដែរសម្រាប់ការ design ជាមួយនឹងប្លោះខ្មៅខ្មៅនេះមើលទៅវាបែប premium តែម្ដងអមមកជាមួយនឹង logo Mazda ធំនៅផ្នែកកណ្ដាលខ្ញុំគិតថាជាចំណុចមួយដ៏ទាក់ទាញចូលទៅកាន់ផ្នែកកាងខាងក្រោមវិញក៏មានភ្លើងបាទភ្លើងកាងហើយមាននៅ parking sensor ចំនួន4គ្រាប់ផងដែរដែលជាជំនួយការនៅក្នុងការបើកបកចូលទៅកាន់ផ្នែកខាងលើក៏មានមកជាមួយនឹងរ៉ាដាដែលធ្វើការជាមួយនឹងប្រព័ន្ធសវត្ថិភាពរបស់រថយន្តផងដែរទាំងអស់នឹងសិតសឹងតែជាចំណុចដែលខ្ញុំចង់បង្ហាញទៅកាន់បងប្អូនអរគ្នាជាមួយនឹង Mazda CX-8 តម្លៃថ្មីតម្លៃសមរម្យហើយមានមកជាមួយនឹងចំណុចពិសេសជាច្រើនសម្បូរបែបទៀតអញ្ចឹងបងប្អូនដោយសារផ្នែកខាងមុខគឺខ្ញុំមានត្រឹមប៉ុណ្ណឹងបង្ហាញជូនបងប្អូនអរគ្នាខ្ញុំចង់នាំអារម្មណ៍បងប្អូនចូលទៅកាន់ចំណុចពិសេសនេះផ្នែកចំហៀងវិញគឺបានបំពាក់មកជាមួយនឹងយ៉ាន់កង់អាលុយមីញ៉ូម19អ៊ីងការ design តាមបែប premium ហើយ19អ៊ីងធំហ៎បងប្អូនអរគ្នាសម្រាប់រថយន្តជាប្រភេទ Mid-size អញ្ចឹងគឺទី1វាស្អាតទី2ជិះទៅផាសុខភាពយើងមាន
នៅកម្រាស់សំបកកង់មួយដែលយើង fit គ្នាជាមួយនឹងយ៉ាន់កង់ខ្ញុំគិតថាទាំងស្អាតទាំងផាសុខភាពគឺម៉ាសដាគាត់បានគិតគូរខ្លាំងមែនតើនេះជាចំណុចមួយដែលខ្ញុំចង់បង្ហាញទៅកាន់បងប្អូនទាំងគ្នាជួនទៅកាន់ត្រឡោកកញ្ចក់ត្រឡោកកញ្ចក់នេះមានមុខងារសញ្ញា LED អាចធ្វើការកដោបបានដោយស្វ័យប្រវត្តិហើយក៏មានមុខងារបាឡាញ់ Sport Monitor ជំនួយសុវត្ថិភាពនៅក្នុងការបើកបរផងដែរបងប្អូនទាំងគ្នាបញ្ជាក់បន្ថែមណារថយន្តនេះបំពាក់មកជាមួយនឹងកាមេរ៉ា360ដឺក្រេបងប្អូនទាំងគ្នាអញ្ចឹងកាមេរ៉ារបស់វាគឺមាននៅខាងមុខមួយឆ្វេងស្ដាំនៅត្រឡោកកញ្ចក់សងខាងហើយក៏មានមកជាមួយនឹងកាមេរ៉ារយ៉ាថយក្រោយផងដែរកុំហឺញរូបភាពមកជុំរថយន្តគឺយើងឃើញច្បាស់ហើយសុវត្ថិភាពតែម្ដងបងប្អូនទាំងគ្នាបើមិនជាយើងមើលទៅលើការ design ជាលក្ខណៈថាតួរបស់វាណា body របស់វា Mazda គឺគាត់ design មកសាមញ្ញតាមបែប luxury មើលយូរមិនសាំភ្នែកលក្ខណៈថា plea បើយើងមើលទៅត្រង់ផ្លឹងណាចំណុចមួយនេះខ្ញុំគិតថាល្អមែនតើសម្រាប់អតិថិជនភាគច្រើនដែលគាត់ប្រើប្រាស់រថយន្តគាត់ចង់មើលរថយន្តរបស់គាត់មើលយូរកាន់តែស្អាតឬក៏មើលកាន់តែយូរអត់មានអារម្មណ៍ថាសាំភ្នែកហើយពាក់ព័ន្ធជាមួយនឹងផ្នែកខាងក្រោមនេះក៏មានមកជាមួយនឹងក្រូមេក្រូមេនេះហើយគឺផ្ដល់អារម្មណ៍ដល់អ្នកប្រើប្រាស់ក៏ដូចជាអ្នកដែលគាត់បើកបរតាមដងផ្លូវគាត់ក៏លែកតែឃើញរថយន្តនេះគាត់មានអារម្មណ៍ថារថយន្តនេះប៉និតអញ្ចឹងបងប្អូនអ្នកមានចំណុចពិសេសនៅផ្នែកខាងក្រោយបន្តទៀតខ្ញុំសូមនាំអារម្មណ៍បងប្អូនចូលទៅកាន់ផ្នែកខាងក្រោយទាំងអស់គ្នាចំណុចដែលខ្ញុំចង់បង្ហាញមុនគេនៅផ្នែកខាងក្រោយណាពាក់ព័ន្ធជាមួយនឹង stop LED design ជាលក្ខណៈ concept របស់ Mazda ខ្ញុំស្រឡាញ់មែនតើទី1គឺទៅលើឆ្នូតហើយមានមកជាមួយនឹង LED រាងមូលនេះមើលទៅអត់ចេះសាមភ្នែកទេហើយកន្លែងនេះក៏បានរំលេចមកជាមួយនឹង chrome មកជាមួយនឹង logo មួយទៀតគឺទៅលើស៊ីម៉ាំងស៊ីម៉ាំងជាប្រភេទស៊ីម៉ាំងភ្លោះហើយមិនបាច់ទៅណាឆ្ងាយទេខ្ញុំផ្ទាល់ហ្នឹងគឺជា fan រថយន្តដែលមានស៊ីម៉ាំងភ្លោះតែម្ដងបងប្អូនអរគ្នាបើយើងនិយាយអំពី parking sensor នៅផ្នែកខាងក្រោយគឺមាន4គ្រាប់ខាងមុខ4គ្រាប់ទាំងអស់8គ្រាប់អញ្ចឹងបើរឿងពាក់ព័ន្ធជាមួយនឹងប្រព័ន្ធសុវត្ថិភាពសម្រាប់កលៈទេសៈនៃការប្រើប្រាស់នៅក្នុងទីក្រុងផ្លូវខេត្តឬក៏ផ្លូវនៅក្នុងប្រទេសកម្ពុជាយើងគឺថាมันខ្វះទេបងប្អូនអរគ្នាប៉ុណ្ណឹងគឺតាមមកអែមតែម្ដងអញ្ចឹងចូលទៅកាន់ club ខាងក្រោយ club ខាងក្រោយនេះគឺមានមុខងារបិទបើកដោយស្វ័យប្រវត្តិហើយក៏អាចបិទបើកបានដោយការកវាសជើងផងដែរបងប្អូនអរគ្នាហើយរថយន្តនេះជាប្រភេទរថយន្ត3បាំងគឺ3ជួរដែលយើងអាចផ្ទុកជាមួយនឹងអីវ៉ាន់បានច្រើននៅពេលដែលយើងមាន trip ជាលក្ខណៈគ្រួសារអញ្ចឹងគឺជួរទី3គឺបានបត់ឡើងដើម្បីធ្វើការប្រើប្រាស់ហើយយើងនៅសល់កន្លែងសម្រាប់ដាក់អីវ៉ាន់នៅខាងក្រោយនេះអញ្ចឹងនៅពេលដែលយើងបត់ទៅយើងសល់ស្វេសម្រាប់ដាក់អីវ៉ាន់ច្រើនមែនតើបើសិនជាយើងជិះតាធំ5នាក់ណាចុះ trip ចុះអីកន្លែងដាក់អីវ៉ាន់នេះគឺថាមកគ្រប់គ្រាន់បបោហោហៀតែម្ដងបងប្អូនអរគ្នាបាទបងប្អូនអរគ្នានៅលើ CHA នេះពិសេសជាងគេត្រង់មានសាប់នៅខាងក្រោយ Brand Speaker Boost សម្រាប់អ្នកដែលគាត់ចូលចិត្តស្ដាប់តន្ត្រីគឺថា The Best តែម្ដងចង់បង្ហាញបងប្អូននៅផ្នែកខាងក្នុងបន្តទៀតដែលសារផ្នែកខាងក្នុងរបស់រថយន្តនេះគ្រាន់តែខ្ញុំចង់ប្រាប់បងប្អូនថាវា Premium មែនតើអញ្ចឹង Premium កម្រិតណាមានចំណុចពិសេសកម្រិតណាខ្លះតោះបងប្អូនទៅតាមដានទស្សនាជាមួយខ្ញុំបន្តទៀតយើងបិទទ្វារទៅណាគឺយើងដឹងថា quality របស់ជប៉ុនគឺបែបមិនតែម្ដងបងប្អូនអរគ្នាខ្ញុំចង់សង្កត់ធ្ងន់បន្តិចណាទៅលើ A pillar យើងនិយាយស្រួលស្ដាប់គឺតំណងខាងមុខនេះមើលទៅក្រាស់មែនតើធ្វើមកក្រាស់ឲ្យតាន់ល្អណាស់អ្វីដែលខ្ញុំចង់និយាយពាក់ព័ន្ធជាមួយនឹងសុវត្ថិភាពណាគឺមិនណយទេសម្រាប់រថយន្ត Mazda សេរីថ្មីនេះហើយចំណុចមួយទៀតគឺពាក់ព័ន្ធជាមួយនឹងកញ្ចក់បងប្អូនអរគ្នាកញ្ចក់នេះ2ជាន់ណាបងប្អូនបត់ smooth មែនតើហើយកញ្ចក់ពីរជាន់នេះនៅពេលដែលយើងបើកនៅតាមផ្លូវគឺកាត់សម្លេងរំខានពីខាងក្រៅចូលមកក្នុងគឺបានច្រើនហើយកាត់កម្ដៅបានល្អទៀតស្ទឹងតែជាចំណុចពិសេសឬក៏ជាចំណុចប្រណិតសម្រាប់ CHH 2024នេះឥឡូវយើងចូលទៅកាន់ការ design ផ្នែកតាមឡូគឺ material ប្រភេទស្បែកទាំងអស់អ្វីដែលកាន់តែប្រណិតមួយទៀតគឺទៅលើថ្នេរដេគឺដេមក perfect អត់ខ្ចោះហ្មងនិយាយរួមទៅនៅពេលដែលយើងចូលមកអង្គុយខាងក្នុងមានអារម្មណ៍ថាប៉និតលើអំពីតម្លៃទៀតស្ទឹកស្ងតែជាចំណុចដែលខ្ញុំចង់ highlight ពាក់ព័ន្ធជាមួយនឹងផ្នែកខាងក្នុងដែលពៀពេញទៅដោយស្បែកប៉និតបច្ច័យទៅលើថ្នេរប៉និតបច្ច័យទៅលើចំណុចផ្សេងៗដែលធ្វើឲ្យអ្នកប្រើប្រាស់គាត់ចូលមកក្នុងគាត់មានអារម្មណ៍ថាគាត់ប្រើប្រាស់រថយន្តទំនើបមួយដែលមានតម្លៃខ្ទង់សែនដុល្លារតែជាក់ស្ដែងរថយន្តនេះមានតម្លៃគឺខ្ទង់ 50,000 ដុល្លារទេស្ទឹកស្ងតែជាចំណុចពិសេសពាក់ព័ន្ធជាមួយនឹងប៉និតភាពឥឡូវយើងចូលទៅកាន់ចំណុចពិសេសពាក់ព័ន្ធជាមួយនឹងមុខងារក៏ដូចជា technology ផ្សេងៗខ្ញុំសូម
និយាយដំបូងគេគឺទៅលើស្លាយបាញ់កុងទ័រអញ្ចឹងនៅពេលដែលយើងរត់ល្បឿនប្រមាណគឺលោតនៅលើកុងទ័រផុសច្បាស់ទី1សុវត្ថិភាពអត់ចាំបាច់ចោលភ្នែកតែមើលកុងទ័រទី2គឺយើងមើលទៅមានអារម្មណ៍ថាប្រណិតឬក៏ទំនើបបើសិនជាយើងចូលទៅកាន់អេក្រង់កដាលនេះវិញមានមុខងារបង្ហាញនៅកាមេរ៉ា360ដឺក្រេជាគំហើញរូបភាពមួយជុំខ្លួនរថយន្តតែម្ដងបងប្អូនសុវត្ថិភាពក្នុងការប្រើប្រាស់ហើយក៏មានមុខងារភ្ជាប់មកជាមួយនឹង Apple CarPlay Android Auto ផងដែរអេក្រង់នេះទៀតសោតក៏យើងអាចធ្វើការបញ្ជាតាមរយៈកដាលនេះផងដែរមានមេនុយមាន Home Button មាន Navigation Button ដែលចុចទៅចេញជាលក្ខណៈ Map មាន Button ផ្សេងៗដែលខ្ញុំចង់បញ្ជាក់បន្តិចដូចជា Button ផ្ទាំងដៃ Electronic Button Auto Hold ក៏ដូចជាកន្លែងនេះមានមកជាមួយនឹង Drive Mode Normal និង Sport ប្រើប្រាស់ធម្មតាជាប្រចាំល្បឿនសមល្មម Normal ហើយបើសិនជាចង់លេងល្បឿន Sport ចូលទៅដល់ម៉ាស៊ីនត្រជាក់ម៉ាស៊ីនត្រជាក់គឺមានមុខងារដំណើរការដោយ Automatic សេរីជាលក្ខណៈ Dual Zone សីតុណ្ហភាពខុសគ្នាជា2តំបន់ជាកោតទៀតសោតក៏ជាប្រភេទជាកោតស្បែកហើយមានមុខងារនៅលើនឹងច្រើនក្រៅពីនឹងខ្ញុំចង់សង្កត់ធ្ងន់ទៅលើ Speaker Speaker របស់វាគឺជាប្រភេទ Bose Sound System សម្រាប់ Sound Quality ឬក៏គុណភាពរបស់វាគឺថា The Best តែម្ដងគូផ្សំជាមួយនឹងកញ្ចក់ជាប្រភេទកញ្ចក់ពីរជាន់វាបិទសំឡេងខាងក្រៅបានល្អវាអឹបបានល្អបើសិនជាយើងមើលទៅលើផ្នែកខាងលើគឺមានមកជាមួយនឹង Sunroof ពាក់ព័ន្ធជាមួយនឹងកៅអីកៅអីផ្នែកតកង់នេះក្រៅពីសេរីអូតូម៉ាទិកបានក៏មានមកជាមួយនឹង Memory Set ដែលយើងអាចធ្វើការ Set បានពីររបៀបផងដែរខ្ញុំចង់សង្កត់ធ្ងន់មួយទៀតទៅលើផ្នែក Cup Holder មាននៅតាមទ្វារទាំងអស់ហើយផ្នែកខាងកៅអីជួរទី2ក៏មានដែរជាក់ស្ដែងដូចនៅកន្លែង Armrest Scroll ដៃជួរទី1ដែលបងប្អូនកំពុងតែឃើញនេះគឺមាន Cup Holder ដែលយើងអាចដាក់បានចំនួន2កន្លែងត្រួលមែនតើនៅចិត្តដៃស្រាប់ហើយកន្លែងនេះគឺជា Armrest Scroll ដៃស្រាប់មកជាមួយនឹងស្បែកហើយស្បែកនេះគឺជាប្រភេទស្បែកទន់មានកន្លែងសាកថ្ម USB ហើយនៅខាងក្រោមនេះមានមកជាមួយនឹង Wireless Charge សាកថ្មជាលក្ខណៈឥតខ្សែបងប្អូនដល់គ្នាក្រៅពីចំណុចពិសេសពាក់ព័ន្ធជាមួយនឹងភាពប្រណិតភាពទំនើបហើយជាចំណុចដែល key point ហ្មងណាគឺទៅលើកៅអីជាប្រភេទ3ជួរបើជាទូទៅបើសម្រាប់ឡានកៅអី3ជួរនេះគឺជាបាន7ទៅ8នាក់អញ្ចឹងបើយើងជិះជាក់ស្ដែងទៅ trip ផ្លូវឆ្ងាយអីគឺអាចថាចំណាយដល់2ឡានណាសម្រាប់ឡានតូចធម្មតាណាតែសម្រាប់ឡាននេះគឺអត់ទេគឺជិះតែមួយនេះគឺគ្រប់តែម្ដងអូខេតម្លៃប៉ុណ្ណេះទទួលបាននៅ option ប្រព័ន្ធនេះណាសម្រាប់ខ្ញុំវិញគឺអត់ស្ទាក់ស្ទើរចិត្តក្នុងការពិចារណាទេហើយបើយើងមើលទៅលើ review mirror ឬក៏កញ្ចក់មើលក្រោយវិញគឺមានមុខងារ auto កាត់ចំណាំងផ្លាតបើសិនជាយើងចង់បិទចុចមួយទៅបិទបាទបើយើងចង់បើកដំណើរការកាត់ចំណាំងផ្លាតចុចទៅគឺវាដំណើរការបើកអញ្ចឹងបងប្អូនដល់គ្នាផ្នែកកៅអីជួរទី1គឺខ្ញុំមានប៉ុណ្ណឹងចង់នាំអារម្មណ៍បងប្អូនបន្តចូលទៅកាន់កៅអីជួរទី2បងប្អូនបញ្ជាក់បន្តិចណាសម្រាប់កៅអីជួរទី2នេះបងប្អូនអាចអង្គុយទៅមុខទៅក្រោយបានហើយសូម្បីតែឥឡូវខ្ញុំអង្គុយទៅអស់ហើយយើងមើលកម្រិតជើងជាក់ស្ដែងបាទនៅសល់កម្រិតជើងទៀតអញ្ចឹងនៅពេលដែលអង្គុយមកមុខខ្លាំងអញ្ចេះអ្នកកៅអីជួរទី3គឺគាត់សល់កម្រិតជើងច្រើនហ្នឹងគឺជាចំណុច key point ដែលខ្ញុំចង់សង្កត់ធ្ងន់តោះឥឡូវយើងអង្គុយទៅក្រោយវិញបាទឃើញសល់ space ទលីច្រើនទេបងប្អូនអង្គុយដូច VIP អញ្ចឹងណាហើយកាន់តែ VIP គឺមានមកជាមួយនឹង sunset ឬក៏ rideau ទុកកម្ដៅទី2រក្សានៅឯកជនភាពរបស់យើងបានបងប្អូនមើលពីក្រៅទៅរាងខ្មៅថែមមកកម្រិតទៀត material ផ្សេងៗគឺអត់ខុសពីផ្នែកខាងមុខទេបងប្អូនគឺដូចគ្នាភាគច្រើនគឺស្បែកមានមកជាមួយនឹងធ្នេដេស្អាតចំណុចស្បែកនេះខ្ញុំចូលចិត្តមែនតើកាន់តែពិសេសក៏មានមកជាមួយនឹង armrest សម្រាប់កលដៃ armrest នេះធំមែនតើបងប្អូនអរគ្នាគឺអាចដាក់បងទឹកបានចំនួន2បងប្អូនអរគ្នាកន្លែងកលដៃនេះធំកន្លែងនេះក៏មាន space មួយយើងអាចដាក់ទូរស័ព្ទក៏បានហើយមានកន្លែងសាកថ្មបាទ 2.1 អំពែកន្លែងហ្នឹងទៀតចំណុចដ៏ពិសេសមួយទៀតបងប្អូនអរគ្នាគឺទៅលើផ្នែក center console មានមុខងារម៉ាស៊ីនជាក់ខាងក្រោយលើពីរថយន្តធម្មតាពិសេសបែបម៉េចបងប្អូនអរគ្នាដោយសារតែវាមានប៊ូតុងមុខងារដែលយើងអាចធ្វើការ control ដាច់ដោយឡែកពីខាងមុខ control ទៅលើអីគេខ្លះទី1គឺទៅលើសីតុណ្ហភាពអ្នកខាងក្រោយគាត់ស្រឡាញ់ប៉ុណ្ណាក៏ចង់បានត្រជាក់កម្រិតណាគឺគាត់អាចសេរីបានទី2គឺយើងអាចសេរីជាលក្ខណៈ auto ក៏បានទី3គឺយើងអាចកំណត់ឲ្យវាបាញ់មកខាងមុខក៏បានបាញ់ទៅខាងជើងក៏បានត្រជាក់មុខត្រជាក់ជើងហ្នឹងយើងអ
ាចបន្ថែមកាំឬក៏ speed ទាំងហាលឲ្យវិលកម្រិតណាដែលបងប្អូនស្រឡាញ់ក៏បានហើយមានមុខងារកម្ដៅសម្រាប់កៅអីជួរទី2នេះថែមទៀតផងទាំងអស់ហ្នឹងឯងសុទ្ធសឹងតែជាចំណុចពិសេសនៅកៅអីជួរទី2នេះក្រៅពីចំណុចពិសេសទាំងអស់ហ្នឹងមានចំណុចបន្ទាប់បន្សំមួយទៀតដែលខ្ញុំចង់សង្កត់ធ្ងន់គឺទៅលើកប៉ៅនៃកៅអីជួរទី1ផ្នែកខាងក្រោយនេះមាន2អានេះអាចសៀតជាមួយនឹងអេវ៉ាអវ៉ាន់របស់យើងបាន2តង់អញ្ចឹងវាដាក់អវ៉ាន់បានកាន់តែច្រើនអញ្ចឹងឲ្យបងប្អូនអរគ្នាកៅអីជួរទី2គឺខ្ញុំសូមទូស្រួលប៉ុណ្ណឹងយើងចូលទៅកាន់កៅអីជួរទី3ដើម្បីដឹងអំពីចំណុចពិសេសក៏ដូចជាទំហំនៃកៅអីជួរទី3ថាតើការអង្គុយនឹងតលាយកម្រិតណាអីកម្រិតណាតើបងប្អូនទៅជាមួយខ្ញុំបងប្អូនគ្នាអញ្ចឹងបងប្អូននៅពេលដែលយើងចូលមកកាន់កៅអីជួរទី3នេះទំហំក៏នៅតែមិនចោតចេញជាបញ្ហាជាក់ស្ដែងដោយការអង្គុយរបស់ខ្ញុំឲ្យបងប្អូនទស្សនាចូលទៅហើយប៉ុណ្ណឹងបាទកៅអីជួរទី2ហ្នឹងគាត់អង្គុយទៅគឺមកសុកស្រួលតែម្ដងរថយន្តនេះតលាយដូចខ្ញុំបានបញ្ជាក់អញ្ចឹងបណ្ដោយរបស់វាទៅដល់4ម៉ែត្រ9បងប្អូនអរគ្នាជិត5ម៉ែត្រហើយបើយើងនិយាយអ្នកអង្គុយកៅអីជួរក្រោយនេះគឺអត់មានអារម្មណ៍ថាជាឥតខ្លាំងដូចជង្គង់ស្ទឹងតែស្មើនឹងទ្រូងណានេះអត់ទេគឺមកស្រួលហើយក៏មានមកជាមួយនឹង cup holder ក៏មានមកជាមួយនឹង USB សម្រាប់សាកថ្មទូរស័ព្ទផងដែរបងប្អូនសូម្បីតែកៅអីជួរទី3ណាអ្នកអង្គុយក៏អត់បារម្ភច្រើនដែរគឺមានស្ទឹងតែប្រហាក់ប្រហែលជាមួយនឹងកៅអីជួរទី2ដែរខាងក្រោយនេះអ្នកមានតែមមគាត់អាចអង្គុយបាន2នាក់ប៉ុន្តែបើក្មេងតូចតូចឬក៏មាតូចជាងខ្ញុំបន្តិចណាប្រជិត3នាក់ទៅអត់ចៀតហ្មងខ្ញុំធានាថាអង្គុយបានអញ្ចឹងបានខ្ញុំនិយាយថាសម្រាប់រថយន្តនេះអាចអង្គុយបានចន្លោះពី7ទៅ8នាក់សម្រាប់ការធ្វើដំណើរកំសាន្តផ្លូវឆ្ងាយអីគឺថាមកអែមតែម្ដងបងប្អូនអត់នេះហើយយើងសល់ space សម្រាប់ដាក់អេវ៉ាន់នៅខាងក្លុបខាងក្រោយនេះថែមទៀតផងផ្នែកខាងក្នុងគឺខ្ញុំមានប៉ុណ្ណឹងយើងអត់ទាន់បានដឹងអំពីបទពិសោធន៍នៃការបើកបោនៅឡើយទេថាតើរថយន្តនេះមាន performance បែបម៉េចសមត្ថភាពបែបម៉េចអញ្ចឹងបងប្អូនទៅតាមដានទស្សនាវីដេអូបន្តដែលខ្ញុំនឹងបង្ហាញបងប្អូនអំពីបទពិសោធន៍នៃការបើកបោឬក៏ test drive ជាមួយនឹងរថយន្ត Mazda CX-8 ជាមួយខ្ញុំដូចតទៅបងប្អូនអរគ្នាចូលមកកាន់វគ្គ test drive នេះណាអ្វីដែលខ្ញុំអាចប្រាប់បងប្អូនមុនគេបានគឺទៅលើការកាត់សម្លេងពីខាងក្រៅស្ងាត់ល្អមែនទែននេះជាចំណុចមួយដែលខ្ញុំស្រឡាញ់ដោយសារតែដូចខ្ញុំបានជំរាបជូនខាងដើមអញ្ចឹងថាកញ្ចក់គឺមាន2ស្រទាប់នេះគឺជាចំណុចដែលឡានទៅនៅភាគច្រើនក៏តែងតែកឹតគូហើយអ្វីដែលខ្ញុំចង់បញ្ជាក់បងប្អូនថែមមួយទៀតគឺពាក់ព័ន្ធជាមួយនឹងសន្ទុះល្បឿននៃម៉ាស៊ីន Sky Active G 2.5 នេះគឺថាជន់វ៉ាវជន់វ៉ាវហ្មងសរសើរសរសងចំណុចនឹងមួយពាក់ព័ន្ធជាមួយនឹងផាសុខភាពគឺក្អីអង្គុយក្តោបខ្លួនបានល្អហើយអង្គុយទៅទន់ស្រួលឡាននេះបើយើងនិយាយទៅគឺ stability របស់គាត់ស្អិតជាប់ផ្លូវហ្មងវានឹងនៅពេលដែលយើងបើកបត់បែនអីគឺអត់មានអារម្មណ៍ថាកលែងទេហើយសូម្បីតែប្រព័ន្ធ suspension ហ្នឹងក៏ទន់ទ្រលាស់ល្អដែរបងប្អូនថារថយន្តប៉និតដែលមានតម្លៃសមរម្យមួយដែលយើងគួរតែពិចារណាអមមកជាមួយនឹងចំណុចពិសេសជាច្រើនសម្បូរបែបពាក់ព័ន្ធជាមួយនឹងប្រព័ន្ធសុវត្ថិភាពដូចជាប្រព័ន្ធកាមេរ៉ា360ដឺក្រេកំហើញរូបភាពមកជុំប្រព័ន្ធ blind spot monitor ជំនួយពេលវ៉ាចែងឆ្វេងស្ដាំប្រព័ន្ធ lane keeping assist ឬក៏ lane departure alert ជំនួយឲ្យការបើកបរស្ថិតលើគន្លងផ្លូវត្រឹមត្រូវប្រព័ន្ធ frank automatic ក៏ដូចជាប្រព័ន្ធពងសុវត្ថិភាពមួយជុំរថយន្តតែម្ដងហើយដែករបស់វាគឺដែកតាន់អមមកជាមួយនឹងប្រព័ន្ធសុវត្ថិភាពបន្ទាប់បន្សំដែលខ្ញុំអត់ទាន់បានមែនសិនបន្ថែមទៀតហើយបងប្អូនអរគ្នាអរគុណមែនទែនសម្រាប់ការតាមដានទស្សនាពីដើមរហូតដល់ចប់ណាសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចធ្វើការទំនាក់ទំនងទៅកាន់លេខទូរស័ព្ទក៏ដូចជាអាស័យដ្ឋានដែលបានដាក់នៅខាងចុងវីដេអូនេះក៏ដូចជាអាចអញ្ជើញមកទស្សនាផ្ទាល់នៅឯ showroom របស់ Mazda គ្រប់សាខាទាំងអស់ជាពិសេសគឺនៅសាខាមានជ័យសាខាបើកថ្មីឲ្យធំទូលាយមែនទែនបងប្អូនអរគ្នាសូមបញ្ចប់វីដេអូត្រឹមប៉ុណ្ណឹងអរគុណជំរាបលាជូនពរបងប្អូនអរគ្នាជួបតែសេចក្តីសុខសំណាងល្អហេងហេងទាំងអស់គ្នា HGB Auto Enriching experience.